bọn tôi bị bỏ sao thôi, khi ông bị nứt mưa trâu khơi cả trăm trâu ấy, cả nắp bắt trong ót, từ tôi vô prom thắt đằng bên này, bên ốc cứ sập luôn bỏ hời. Với hai đại ban đại lâu đang trong trâu chìm miên phạt đại cam, khi ông mình quan trâu đấy, ông chìm miếp tới trâu trâu khi ông nó, cô khi ông nó, nấu không không đam rưu chẳng mú cứ thả ót quan trâu sẽ đại khát ở đường phạt đại cam, xong chìm miếp mê cả nắp bắt trong ót. ចូលអសោះសួរគ្នាប្រជាពលរដ្ឋហើយតំណាងជាតិទាំងមួយគឺអស់សង្ឃឹមបច្ច័យឆ្នោតគឺអស់សង្ឃឹមណាស់គណៈបពប្រឆាំងនឹងទាត់ចោលនៃការបោះឆ្នោតគិតទៅជាប្រឆាំងវិញគិតទៅជាធ្វើបាតកម្មតវ៉ាមិនទទួលស្គាល់ខ្ញុំអត់មានត្រេកអរទេពួកខ្ញុំវណែគណៈបតាំងពីនឹងគណៈបពាជនឹងគណៈបសំរងស៊ីនឹងធ្វើមិនខ្ចីគ្នាមិនស្រួលគ្នាមិនសាមគ្គីគ្នាដើម្បីជាតិដូចគ្នា កូនខ្មែរនឹងអស់ការងារធ្វើណាបាទកម្មនឹងមិនល្អទេណាតែងតែនាំមកនៅផលអាក្រក់ជាទីបញ្ចប់ខ្ញុំបាទចង់សំណូមពរដល់គណៈបកទាំងអស់ដែលមានសម្លេងស្នោតសូមឲ្យពង្រួបរួមគ្នាដើម្បីធ្វើការរួមគ្នាដើម្បីជាជាតិមួយកុំឲ្យមានសង្គ្រាមកើតឡើងព្រោះបង្ហូរឈាមគឺថាអត់មានរីកចម្រើននេះមានតែងាប់ប្រជាជនសូមអស់ជាបលសូមអរគុណ